ចាសសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ឆានែលចំណេះដឹងសម្រាប់សុខភាពថ្ងៃនេះឆានែលយើងខ្ញុំនឹងធ្វើការណែនាំជូនអ្នកទាំងអស់គ្នាអំពីអត្ថប្រយោជន៍នៃការទទួលទានត្រប់ស្រួយដែលល្អសម្រាប់សុខភាពរបស់យើងត្រប់ស្រួយត្រូវបានប្រជាជនកម្ពុជារបស់យើងចំណាំយកមកធ្វើជាអន្លក់ជាពិសេសផ្ទាប់ជាមួយផ្អកនិងប្រហុកដែលជាទីពេញនិយមបំផុតសម្រាប់អ្នកទាំងអស់គ្នាដែលរស់នៅតាមស្រុកស្រែចំការតែម្ដងក្រៅពីនេះត្រប់ស្រួយមិនត្រឹមតែមានរសជាតិឆ្ងាញ់ទេប៉ុន្តែត្រប់ស្រួយក៏អាចផ្ដល់នូវគុណសម្បត្តិមួយចំនួនទៅដល់សុខភាពរបស់យើងផងដែរតោះដូច្នេះអ្នកទាំងអស់គ្នាអាចចូលរួមស្រាប់ជាមួយនាងខ្ញុំថាតើត្រប់ស្រួយផ្ដល់នូវគុណសម្បត្តិអ្វីខ្លះទៅដល់សុខភាពរបស់យើងទី1គឺបញ្ចុះនូវជាតិ Cholesterol ការទទួលទានត្រប់ស្រួយជាទៀងទាត់ក៏អាចជួយបញ្ចុះនូវចំនួន Cholesterol ក្នុងឈាមបានដែរអាចជួយសង្គ្រោះសរសៃឈាមអតីកុំឲ្យស្ទះបានកាលណា Cholesterol ដែលនៅក្នុងឈាមឡើងខ្ពស់ហើយលើសម្ពាធឈាមទៀតគឺអាចជាកត្តាប្រឈមមុខដ៏សំខាន់នៃជំងឺបេះដូងជំងឺគាំងបេះដូងនិងអាចមានគ្រោះថ្នាក់ទៅដល់ខួរក្បាលទៀតផងទី2អាចជួយបញ្ចុះនៅសម្ពាធឈាមត្រប់ស្រួយមានផ្ទុកសម្បូរទៅដោយជាតិប៉ូតាស្យូមអាចជួយពង្រីកសរសៃឈាមបានដូច្នេះអ្នកទាំងអស់គ្នាដែលទទួលទាននៅត្រប់ស្រួយក៏អាចជួយបញ្ចុះនៅសម្ពាធឈាមអាចជួយក្នុងការគ្រប់គ្រងការញ័រដើមទ្រូងជាដើមគុណសម្បត្តិទី3គឺរក្សាជាតិស្ករក្នុងឈាមឲ្យបានល្អចំពោះអ្នកដែលកើតជំងឺទឹកនោមផ្អែមក៏ដូចជាអ្នកដែលប្រឈមជាមួយនឹងជំងឺទឹកនោមផ្អែមអាចនឹងទទួលបានអត្ថប្រយោជន៍ជាច្រើនពីការទទួលទានត្រប់ស្រួយជាទៀងទាត់ដោយសារតែត្រប់ស្រួយមានផ្ទុកនូវសារធាតុដែលអាចជួយសម្រួលជាតិស្ករក្នុងចរន្តឈាមឲ្យនៅធម្មតាបានទី4គឺអាចជួយបង្ការការទល់លាមកបើសិនណាជាអ្នកទាំងអស់គ្នាងាយនឹងមានបញ្ហាចរន្តពោះវៀនអ្នកទាំងអស់គ្នាគួរតែទទួលទានត្រប់ស្រួយឲ្យបានច្រើនដោយសារតែត្រប់ស្រួយជាប្រភពដ៏ឆ្លាតវៃមួយនៃជាតិសរសៃដែលអាចជួយបោសសម្អាតជាតិពុលនិងជួយរក្សាការរំលាយអាហារក្នុងពោះវៀនបានយ៉ាងល្អក្រៅពីនេះជាតិសរសៃដែលមាននៅក្នុងត្រប់ស្រួយក៏អាចជួយបង្ការជំងឺរឺដូងបានក៏ដូចជាជំងឺពោះវៀនធំផងដែរគុណសម្បត្តិទី5គឺរក្សាចំណង់អាហារបានល្អត្រប់ស្រួយមានផ្ទុកនូវកាឡូរីទាបដូច្នេះការទទួលទានត្រប់ស្រួយជាមួយនឹងការធ្វើលំហាត់ប្រាណទៀងទាត់គឺជាវិធីសាស្ត្រដ៏ល្អក្នុងការរក្សាទម្ងន់ឲ្យនៅថេរជាពិសេសល្អចំពោះអ្នកដែលកំពុងតែព្យាយាមសម្រកទម្ងន់គួរតែបញ្ចូលត្រប់ស្រួយចូលទៅក្នុងរបបអាហារប្រចាំថ្ងៃព្រោះត្រប់ស្រួយមានជាតិសរសៃខ្ពស់ដែលអាចជួយទប់ស្កាត់ការឃ្លានអាហារបានគុណសម្បត្តិចុងក្រោយរបស់ត្រប់ស្រួយគឺអាចជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយរបស់យើងជាងទៅតាមអ្នកជំនាញខាងអាហារូបត្ថម្ភបានឲ្យដឹងថាត្រប់ស្រួយនឹងគឺជាប្រភពដ៏ល្អនៃវីតាមីន C ដែលអាចជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយម្យ៉ាងវិញទៀតវីតាមីន C ក៏មានសារៈសំខាន់ផងដែរក្នុងការជួយថែរក្សាសក់កញ្ចក់និងស្បែកឲ្យមានសុខភាពល្អចា៎ហើយសម្រាប់អត្ថបទនេះឆានែលយើងខ្ញុំដកស្រង់ចេញពីគេហទំព័រក្នុងស្រុកកោះសន្តិភាពសូមអរគុណអ្នកទាំងអស់គ្នាដែលតែងតែតាមដានក៏ដូចជាគាំទ្រនៅឆានែលចំណេះដឹងសម្រាប់សុខភាពជាថ្មីម្ដងទៀតនាងខ្ញុំសូមអភ័យទោសផងដែររាល់ពាក្យពេចន៍មិនច្បាស់ក៏ដូចជាកំហុសដែលកើតឡើងដោយអចេតនានៅត្រង់ចំណុចណាមួយចាសសូមអរគុណ។